ប្រមោខ្ញុំទុកចាំខ្ញុំទុកចាំខ្ញុំចាញ់ខ្លួនឯងបែងចង់ដេញខ្ញុំដេញខ្លួនឯងអត់ទេមួយថ្ងៃចាយ5000ទៅទុក2000នេះហើយថយអើនៅណាដែរងាមឹមអូណានៅពីមួយនោះដែរអត់ទេលេងមួយគាត់ហ្នឹងនៅចាំមៀងាមីងាមឹមណាំខាញ់បាទអូអង្គនេះមិនមកហើយតើមកគីឡូមកហើយតើអោអងមកទឹកមកគីឡូសាច់គោអត់ដូរទេអឺអូបិកអេនេះផ្លោកហូបតែសុនផលគួយអាគូកោអូសាលីគីអាប់គេអាំងអាំងដូចអាំងដូចអាកតូងទឹកដុំដុំអានេះគេហៅថាមហូបវាអត់នេះហីអានេះគេសាច់សាច់ល្អហីវាខ្លាញ់អឺនោះសាច់គោអាសាច់គោវានិយាយតែគោចិញ្ចឹមនេះខ្ញុំទៅញ៉ាំនៅសិមរៀបឆ្ងាញ់ដែរអឺតវើជុំវិញសាច់តែខ្លាញ់ແມ່ນណាយើងទៅញ៉ាំ2ដុល្លារឲ្យនឹងណាគេកោអូសាលីគេ2ដុល្លារ2ដុល្លារសំ5ដុល្លារអត់សំ2ដុល្លារចាណាមិញម្នាក់គឺ7ដុល្លារឡើងទី7ដុល្លារអញ្ចឹងនាំទៅញ៉ាំម្នាក់8ដុល្លារកន្លះសុខគេសុខគេនោះអឺហ្នឹងហើយប៊ូហ្វេណាណាសុខគេសុខឡាក់គីនឹងកោត្រេតនឹងកោត្រេតឆ្ងាញ់បានដែរខ្ញុំឃើញមកខាងណាជីងចាក់គេឈឹងជីងចាក់ចាក់នេះតើញ៉ាំមកដល់ទូរស័ព្ទមកទូរស័ព្ទជើងណាស់ជើងអញ្ចឹងនៅនោះតែប្រហែលមិនតែលេងភូមិបាត់បន្ទោមួយគ្នាអីគេកូនអីគេអីគេអីគេឈប់ឈប់បាត់ហើយក្បាយចែកលោកសាសមកទៅមិនអត់ទៅបាច់ចាំដាក់ទឹកហ្នឹងណាហើយកុំឲ្យវាយូរពេកយូរពេកក៏អត់ឆ្ងាញ់ដែរវាសាច់វាស្វិតពេកមកល្មមឆ្អិនសាច់វាផ្អែមI'm
nơi ọt chù chẳng vậy. Phải có một chai mình vậy. Xua hẳn thua chai thì nó ọt chù. Thìm rồi. Mẹ này. Chù này. Chùi này. Chù mẹ. Cho mấy cái chai ọt chù sắc chứ. Mọt ấy chồng ăn xuống luôn vì cho chân nhắm cho nó đặt cho nó chơi.